សួស្តីបងប្អូនសួស្តីនេះជា Visa Card ABA បងប្អូនអ្នកធ្វើFacebook ហ្នឹងបងប្អូនអ្នកធ្វើ Facebook គឺដាច់ខាតគឺត្រូវតែមាន Visa Card មកពីធនាគារណាក៏ដោយ ABA ក៏ដោយ ACLEDA ក៏ដោយប្រាសាក់ក៏ដោយគឺត្រូវតែមានហើយអ្នកធ្វើ MMO ត្រូវតែមាន2ចំណុចធ្វើ MMO បងប្អូនត្រូវតែមាន2ចំណុចទី1ចេះធ្វើខ្លួនឯងបានន័យថាយើងអាចផលិតនៅមាតិកាណាមួយយើងធ្វើចេញឧទាហរណ៍ថាយើងចំអិនម្ហូបក៏ដោយស្អីក៏ដោយគឺយើងធ្វើបានវាដោយខ្លួនឯងហើយយើងមានសមត្ថភាពទៀតគឺយើងអាចកាត់តរូបភាពយើងអាច upload ចូលទៅក្នុង channel របស់យើងចូលទៅក្នុង page របស់យើងហើយយើងអាចបញ្ចូលសំឡេងយើងអាចកែកុនអីបានហើយយើងមានលទ្ធភាពទៀតគឺយើងមានលុយមានពេលវេលាដើម្បីធ្វើវាអាហ្នឹងអ្នក MMO មិនមែនទៅធ្វើអីណាល្មមល្មម MMO ដៃថ្មី MMO ដៃថ្មីអត់ទេអត់ជោគជ័យទេអត់ទេខ្ញុំឃើញហើយគេធ្វើគឺត្រូវការប្រើពេលវេលាច្រើនណាស់មិនមែនយើងធ្វើទៅបន្តិចទៅរួចយើងទៅធ្វើការងារយើងទៅហើយយើងមករំពឹងដាក់ការរំពឹងទៅលើអ្វីដែលយើងកំពុងទៅធ្វើនោះអត់ទេគឺយើងត្រូវចំណាយពេលវេលាច្រើនណាស់មានលទ្ធភាពមានសមត្ថភាពនៅក្នុងហ្នឹងណាបាទអាហ្នឹងចំណុចទី1បងប្អូនចំណុចទី1ត្រូវចាំឲ្យច្បាស់ជាងដាច់ខាតគឺយើងត្រូវតែចេះខ្លួនឯងយើងចេះទាំងអស់ទាំងការផលិតវីដេអូទាំងការធ្វើមាតិកាទាំងកាត់តទាំងការបញ្ចូលសំឡេងមានពេលវេលាមានលុយមាន Visa Card ដើម្បី boost បើអញ្ចឹងទេបងប្អូនណាទៅចាំថា page ល្បីប៉ុណ្ណាក៏ដោយក៏នៅតែត្រូវការ boost ដែរហើយចុះទម្រាំយើងអ្នកធ្វើ MMO ថ្មីថ្មោងនេះបើយើងអត់ boost មានណាគេស្គាល់យើងគេអត់ស្គាល់ទេអាហ្នឹងចំណុចទី1អញ្ចឹងយើងត្រូវតែមាន Visa Card ដើម្បី boost ចំណុចទី2បងប្អូនមានតែសមត្ថភាពក៏ដោយឲ្យតែមានសមត្ថភាពអ្នកដែលមានសមត្ថភាពគឺមានអ្នកគេជួយជ្រោមជ្រែងនៅពីក្រោយអ្នកដែលជួយជ្រោមជ្រែងនៅពីក្រោយហ្នឹងចង់ថាយើងមិនបាច់ទៅអីយើងបញ្ចេញតែសមត្ថភាពទេខ្ញុំឧទាហរណ៍ថារឿងខ្លីមួយចុះឧទាហរណ៍ថាមនុស្សស្រីអ្នកដែលគាត់ហ៊ានលេងនៅគេហៅថាបែបស៊ីស៊ីស្រើបស្រាលគាត់ទទួលបានការចាប់អារម្មណ៍ពីបរោះបរោះពីកន្លោះកន្លោះច្រើនពីមនុស្សប្រុសច្រើនដល់អញ្ចឹងទៅវា page ហ្នឹងផ្ទុះ page របស់គាត់ផ្ទុះអញ្ចឹងគាត់មិនបាច់ចាំចេះអីក៏បានដែរគឺមានអ្នកជួយ support គាត់នៅពីក្រោយហើយអញ្ចឹងអ្នកដែល support ពីគាត់នៅពីក្រោយនោះគឺខ្លាំងហ្មងគេអាចកាត់តគេអាចធ្វើគេមាន boost page គេមានអីហើយអ្នកដែលមនុស្សស្រីហ្នឹងណាអ្នកដែលថតវីដេអូគឺចាំតែថតវីដេអូរួចផ្ញើឲ្យទៅ admin គេ admin គេអ្នកយកទៅផុសហើយ admin គេរៀបចំមកស្អាតស្អីទាំង boost ទាំងស្អីស្អីអញ្ចឹងណារួចនៅពេលដែលថ្ងៃណាមួយវីដេអូនឹងវាផ្ទុះវាកាន់តែច្រើនហើយវាអាចចាប់ផ្ដើមមានគេស្គាល់ច្រើននៅពេលហ្នឹងរកលុយបានច្រើនគេចែកលុយគ្នាទៅម្នាក់ពាក់កណ្ដាលពាក់កណ្ដាលឬក៏60 40 50 50អញ្ចឹងទៅអាហ្នឹងមានតែពីរចំណុចហ្នឹងទេទី1ទៅចេះខ្លួនឯងទី2មិនបាច់ចេះខ្លួនឯងបានហើយឲ្យតែយើងមានសមត្ថភាពអញ្ចឹងមានអ្នកជួយជ្រោមជ្រែងហើយបាទវីដេអូនេះខ្ញុំសូមសង្ខេបតែខ្លីៗតែប៉ុណ្្នឹងឯងណាបងប្អូនណាចំពោះអ្នកដែលគាត់ថាអូយ MMO ដៃថ្មី MMO ដៃថ្មីអើយខ្ញុំហត់ណាស់ខ្ញុំពេលខ្លះខ្ញុំឃើញបងប្អូនម្នាក់ម្នាក់ឃើញតែនិយាយទៅ MMO ដៃថ្មី MMO ដៃថ្មីខ្ញុំមើលគាត់ទៅដូចខ្ញុំខ្ជិលនិយាយខ្ញុំខ្ជិលនិយាយវាអត់បានផលទេណាបងប្អូនណាហ្នឹងថាយើងធ្វើអីឲ្យច្បាស់ទៅបាទទោះបីតែខ្ញុំធ្វើយូរណាស់ហើយវាមិនតាន់បានអីព្រោះថាខ្ញុំអត់ផ្ដោតទៅលើ Facebook ទេខ្ញុំផ្ដោតទៅលើ YouTube របស់ខ្ញុំទេព្រោះ Facebook ខ្ញុំនេះខូចអស់បាត់ហើយដោយសារខ្ញុំលេងចូលភ្លេងចូលអីជួយច្បាត់ពីម្ដងនឹងចុះខូចអស់ហើយបាទវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណជម្រាបលា។